ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែជាទីស្ដាប់ដោយមានចំណងជើងថាក្តៅក្តៅសម្ដេចតេជោហ៊ុនសែននឹងចេញទៅខេត្តកែបនៅពេលបន្តិចទៀតនេះក្នុងគោលបំណងដើម្បីកាលពីរសៀលថ្ងៃទី3ខែមករាឆ្នាំ2020នេះមានករណីបាក់រលំអគារកម្ពស់7ជាន់ដល់រន្ធត់មួយបានកើតឡើងស្ថិតនៅតាមផ្លូវឡើងទៅមណ្ឌលវិបត្តិនុធរៈក្នុងក្រុងកែបស្ថិតក្បែរវត្តសមាធិក្នុងឧបតិវត្តហេតុដល់រន្ធត់នេះមានមនុស្សមួយចំនួនភាគច្រើនជាកម្មករកំពុងធ្វើការសម្រាកនៅទីនោះជាច្រើនអ្នកបាននឹងកំពុងជាប់ក្នុងអគារបាក់រលំនោះប៉ុន្តែនៅពេលមុននេះបន្តិចបានឲ្យដឹងថាមានអ្នកស្លាប់ប៉ុន្មាននឹងរស់របួសប៉ុន្មាននោះទេបើតាមការអះអាងពីសមត្ថកិច្ចក្នុងតំបន់កើតហេតុខាងលើនេះមានការបញ្ជាក់ឲ្យដឹងថាមានជនរងគ្រោះប្រមាណជា20ទៅ30នាក់បានជាប់នៅក្រោមអគារបាក់រលំនេះគណៈពួកគេកំពុងសម្រាកនិងកំពុងតែធ្វើការនៅទីនោះចំពោះអគារបាក់រលំនេះត្រូវបានគេអះអាងថាសាងសង់រួចរាល់ប្រមាណជា 90% ហើយបើតាមការបញ្ជាក់ពីស្នងការនគរបាលខេត្តកែបលោកឧត្តមសេនីយ៍ប៉ែនដារ៉ាបានឲ្យដឹងថាជនរងគ្រោះប្រមាណ7នាក់ហើយត្រូវបានយកចេញពីគំនរអគារដែលបានបាក់រលំនេះហើយចំណែកឯជនរងគ្រោះនោះបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យជនរងគ្រោះទាំង7នាក់នេះរងរបួសធ្ងន់និងស្រាលជុំវិញករណីបាក់រលំអគារកម្ពស់7ជាន់ខាងលើនេះប្រមុខរាជរដ្ឋាភិបាលបាននឹងកំពុងតាមដានយកចិត្តទុកដាក់និងខ្វាយខ្វល់យ៉ាងខ្លាំងចំពោះស្ថានភាពរបស់ប្រជាពលរដ្ឋហើយបានថែមទាំងដាក់បទបញ្ជាយ៉ាងរឹងមាំក្នុងការរុះរកក៏ដូចជាជួយសង្គ្រោះដល់មនុស្សដែលកំពុងជាប់នៅក្នុងអគារបាក់រលំនេះផងដែរយ៉ាងណាមិញនៅមុននេះបន្តិចយោងតាមរយៈករណី Facebook ថេកផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានបញ្ជាក់ឲ្យដឹងថាខ្ញុំនឹងចេញទៅខេត្តកែបនៅពេលបន្តិចទៀតនេះដើម្បីចូលរួមដឹកនាំការរុះរកសង្គ្រោះកម្មករដែលកំពុងជាប់នៅក្រោមអគារបាក់រលំចាជម្រាបផងបងជំរាបផងដែរថាក្រុមការងារសង្គ្រោះបន្ទាន់ដោយមានការចូលរួមពីភាគីពាក់ព័ន្ធនិងបានកំពុងជួយសង្គ្រោះជនរងគ្រោះទៀតផងក្នុងនោះដែរក្រុមគ្រូពេទ្យជំនាញបាននឹងកំពុងផ្ដល់នូវការព្យាបាលយ៉ាងយកចិត្តទុកដាក់បំផុតចំពោះអ្នករងរបួសក្នុងឧបហេតុបាក់រលំអគារដល់រន្ធត់នេះចាអត្តបទក៏ចប់ហើយពុកម៉ែបងប្អូនមានតែប៉ុណ្ណឹងមុននឹងជម្រាបលាខ្ញុំក៏សូមឲ្យពុកម៉ែជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតចា